ៀងលិចអស់ហើយនេះបាទផ្លូវលេខ1ផ្លូវលេខ1បាទនេះៀងខ្លាំងអាៀងមែនទេហ្មងអឺបងប្អូនមើលឡានផ្លូវលេខ1យើងដល់កហើយអត់ទាន់រៀងទៀតបងប្អូននេះបាទយកជីមកមើលចងបងប្អូននេះឡានមើលបាទអូអូមើលបាទផ្លូវលេខ1ដល់កហើយតែជួបឯនេះបាទនេះអីតែណាព្រៀនចង់ប្រហែលចិត្តកន្លះម៉ោងហើយហើយព្រៀនអត់មានអន់សោះបាទមិនមែនតែផ្លូវណាណាឯងដល់វាផ្លូវលេខ1ឯងលិចហ្មងនេះទឹកវាមិនមែនថាវាលិចស្អីទេលិចដោយសារវាភ្លៀងវាច្រើនពេកបងប្អូនបាទអញ្ចឹងមើលដែរតោសាច់ទឹកសាច់អីដល់វាមើលបាទអឺមើលមើលក្របភ្លៀងដូចក្របអីខ្ញុំជួក្រោមនោះទៅទូភ្លើអត់ទៅទូឆាត់ដល់បងប្អូនទៅទូឆាត់អឺទូឆាត់មកហើយវាសទឹកភ្លៀងហើយថតឲ្យបងប្អូនមើលថាអឺទិដ្ឋភាពនេះភ្លៀងថ្ងៃនេះថ្ងៃហ្នឹងហ្មងថ្ងៃទី22នេះហ្មងបងប្អូនមើលម៉ូតូអូបើស្អីខ្ញុំជិះម៉ូតូបានខ្ញុំជិះបាទហើយបងប្អូននេះអាមើលលឿនបាទហើយមើលនេះនៅភ្លៀងខ្ជិកខ្ជិកខ្ជិកមកមើលក្របភ្លៀងនេះនេះបាទបាទខ្ញុំបង្វិលឲ្យបងប្អូនមើលនេះបាទអូសាច់មកប្រឡាក់ខ្ញុំអើយបាទដល់នេះទឹកទលេអញ្ចឹងទឹកស្ទឹងហូរអញ្ចឹងបងប្អូនបាទស្នូក្រោមដំណាក់ទឹកភ្លៀងនេះឆាប់គាត់ខ្ញុំបាទអូមើលអូដល់ហើយអ្នកបើកឡាននោះដូចអត់មានមេតាអីទីសោះហើយបាទឃើញទឹកឃើញអីចឹងហើយអូម៉ូតូឯងអូដល់កអើបើឃើញចឹងហើយគួរតែបន្ថយលបឿនបន្ថយអីខ្លះអត់ទេសាច់ទឹកខ្ញុំចង់សទឹកប្រឡាក់អស់ដោយសារតែឡាននឹងអឺបានដាក់ម៉ៃដាក់អីទេបងប្អូនអើយចឹងហើយ Snow Original បាទដល់កអូមកឲ្យឡានក្រហមនេះដល់ហើយអ្នកបើកឡាននោះអត់មានមេតាអីតិចទេឃើញថាទឹកលិចផ្លូវអូមើលបងប្អូនមើលមើលមើលពិបាកយ៉ាប់នេះអ្នកបើកឡានបាទអើយបាទមើលបាទតែនៅតែភ្លៀងដល់កកហើយបាទណានេះងាកចុះងាកឡើងបងប្អូននេះដើម្បីថតឡានទៅឲ្យមើលឃើញថាទឹកហ្នឹងវាបានថាភ្លៀងមិញហ្នឹងប្រហែលតែកន្លះម៉ោងទេបងប្អូនយើងបានថាដល់កមិនដែលជួបទេនេះអូអាបាស្អាតពីក៏វាបើកលឿនដែរមើលអូយដល់កបាទអូមើលអូសាច់ទឹកខ្ញុំអើយដល់ហើយមើលមើលសាច់ទឹកខ្ញុំអស់លីងហ្មងអើយគាត់បើកគាត់អត់មានថាអូឃើញអ្នកជិះម៉ូតូឃើញអ្នកឈរអ្នកអីទៅអឺគាត់បង្អន់លបឿនឡានឯងគាត់ជន់យោជន់យោហ្មងបាទអើយបាទបងប្អូនអើយមើលមើលតែម៉ូតូគេចឹងដែរបាទឃើញអត់បងប្អូនហ្នឹងណាអើយបងប្អូនមើលថ្ងៃនេះដល់កោខ្ញុំជាប់ភ្លៀងអង្គុយចាំអស់ឡើងកន្លះម៉ោងជាងឯងនៅភ្លៀងជិះចេញម៉ូតូវីអូតែលមកម៉ែភ្លៀងឯងបដ ாய் ហ្មងភ្លៀងនោះម៉ែភ្លៀងហ្មងបាទដល់កោអូមើលឡាននេះមកទៀតអូបងបងមើលមើលផ្លាកលេងឡានអអូបងប្អូនមើលមើលនេះណាឡានលឿនឡានអីខ្ញុំថតឲ្យមើលឃើញផ្លាកលេងឡានទាំងអស់នេះដាក់បើកឡានអត់មានសំចៃដៃអីតិចទេទៀតអូឡាននេះបាទគេបើកជាទៀបបាទអូមើលបងប្អូនអឺសបាយហើយមើលទៅអូមកទៀតហើយមកទៀតអូមកទៀត ដល់ក៏អាយ៉ាចាប់បួលម៉ូតូអាយ៉ាអូចង់ក្រិចចកេះបងប្អូនវាភ្លៀងហងអីផងអោវានេះហងវាសើមវាបើកឡានអឺអូបងប្អូនមើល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 អូដល់ពេលវាឆក់វាស្ទឹកភ្លៀងទៅវាឈប់នេះនៅថតវីដេអូវាដូចជាសបាយវាអឺដល់ចូលហើយដល់ទៅផ្ទះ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 បងប្អូនផ្ទះនៅភ្លៀងទៀតវូមកទៀតហ្មងបងប្អូនបាទភ្លៀងវាធម្មតាខ្ញុំថត4 5នាទីឯងបងប្អូនមានមានមានដំណក់ភ្លៀងណាមួយដែលដែលថាឲ្យនេះអត់ទេអូអត់បាទអូខ្ញុំភ្លេចថតក្នុងកាងនិយាយអើយដល់ចោលអូមកអាប៉ាស្អាប់បាទបើកអត់មានតំអងអីតិចបងប្អូនដែរមើលបងប្អូនមើលខ្ញុំប្រសើរគាត់ហ្មងបងប្អូននិយាយទៅអូយអឺនេះខ្ញុំថតឲ្យបងប្អូនមើលឃើញថាអាមិនទៅដែលជាដំណក់ទឹកភ្លៀងកំពុងតែភ្លៀងមិនឈប់នេះឥឡូវនឹងម៉ោងប្រហែលហើយនេះប្រពន្ធចាំមើលផ្លូវទៀតណាឆ្ងល់អាប្តីមិនបានក្រទៅដល់ផ្ទះមកព្រោះថាជាប់ជិះមកជាប់ភ្លៀងជាប់ភ្លៀងថតវីដេអូឲ្យបងប្អូនមើលអូឡានេះមកមួយទៀតអូអូអូនៅអ្នកដើរហាត់ប្រាអ្នកដើរហាត់ប្រាទៅទោះបីភ្លៀងក៏ទោះបីភ្លៀងក៏នេះដែរទោះបីភ្លៀងក៏ដើរហាត់ប្រាដែរមើលយ៉ាងដែរបងប្អូនអើយអ្នកខេត្តបាត់ដំបងដល់កហើយ OK អរគុណច្រើនខ្ញុំតែភ្លីមេឃភ្លៀងមិនទាន់រៀងទេបងប្អូនខ្ញុំខ្ញុំអាខ្ញុំទៅហើយខ្ញុំជឿម្ល៉េះខ្ញុំអត់អត់អាចអាជិះម៉ូតូហើយកាន់ទូរស័ព្ទថតផងបានទេបងប្អូនអរគុណច្រើនបាទបាទលឺលាស់ខុសឆ្គងកន្លែងណាអីសូមបងប្អូនខន្តីអភ័យទោសអធិស្ឋានឲ្យខ្ញុំផងបងប្អូនហ្នឹងហើយ OK អរគុណ good luck អាសំណាងល្អទាំងអស់គ្នាបងប្អូនមើលដែរបាទហ្នឹងហើយថ្ងៃនេះខ្ញុំអាអាឈរចាំអូបងប្អូនអើយគាត់អូមើលអានេះលឿនណាស់អូអាមួយនេះក៏លឿនដែរបងប្អូនអូអូយអូដល់ដល់បាទអូអាមួយនេះមកលឿនទៀតមើលខ្ចាយទឹកជើងប្រឡាក់ទៀតសើមខោខ្ញុំមកបងប្អូនអូអាមួយនេះមកដល់កខ្ញុំថាទៅបងប្អូនបាទមើលតាមថតអត់ដល់ហេបាទអូអាមួយនេះទៀតអូមើលអូយពិតជាកូនខ្មែរមែនបងប្អូនហើយមើលបងប្អូនខ្ញុំថាឈប់ថតដែរឥឡូវហ្នឹងគាត់គាត់មកគាត់ថតអូដល់កអើយបាទអឺគាត់សបាយគាត់អ្នកជិះម៉ូតូគាត់សបាយគាត់ទៀតអើយ OK bye bye មានទេដែរបងប្អូនហ្នឹងហើយបាទ។